តើតម្លៃមាសចាប់ផ្ដើមឡើងថ្លៃចាប់ពីឆ្នាំណាដល់ឆ្នាំណាហើយតើមូលហេតុអីខ្លះដែលធ្វើឲ្យវាចាប់ផ្ដើមឡើងថ្លៃក្នុងឆ្នាំ2020មាសក្នុងមួយជីតម្លៃ218ដុល្លារដល់250ដុល្លារមូលហេតុគឺដោយសារតែវិបត្តិ COVID-19 ក្នុងឆ្នាំ2021មួយជី200ដុល្លារដល់225ដុល្លារហើយមូលហេតុដោយសារតែសេដ្ឋកិច្ចចាប់ផ្ដើមស្ដារឡើងវិញអត្រាការប្រាក់ទាប2022មួយជី210ដុល្លារដល់240ដុល្លារហើយមូលហេតុដោយសារតែសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីនៅក្នុងឆ្នាំ2023មួយជី230ដល់270ដុល្លារមូលហេតុដោយសារតែធនាគារកណ្ដាលប្រមូលទិញមាសច្រើន2024តម្លៃមាសក្នុងមួយជី280ដល់350មូលហេតុដោយសារតែមានអតិផរណាដែលធ្វើឲ្យសេដ្ឋកិច្ចមានភាពចលាចលក្នុងឆ្នាំ2025តម្លៃមាសក្នុងមួយជីគឺតម្លៃពី380ដល់480ហើយមូលហេតុគឺដោយសារតែវិបត្តិសេដ្ឋកិច្ចនិងសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីអូសបន្លាយពេលយូរក្នុងឆ្នាំ2026មាសឡើងដល់610ដុល្លាររហូតដល់670ដុល្លារហើយមូលហេតុគឺដោយសារតែអតិផរណាសង្គ្រាមភាពមិនប្រកបប្រជានៃសេដ្ឋកិច្ចនិងមាសជាធនធានដែលមានសុវត្ថិភាពសម្រាប់មនុស្សទូទៅបើសិនបងប្អូនចង់បានព័ត៌មានទាក់ទងពីមាសកុំភ្លេចជួយ follow ម្នាក់មួយផងហើយបើសិនបើបងប្អូនចង់បានគ្រឿងអលង្ការស្អាតស្អាតទាំងផ្លាទីនទាំងប្រាក់ទាំងមាសចង់ទិញក៏បានលក់ក៏បានចង់កម្ម៉ង់ក៏បានកុំភ្លេចហាងមាសគូហូចាន់ឌីដែលមានទីតាំងនៅខាងត្បូងផ្សារបាចាចម្ងាយតែ200ម៉ែត្រទេអញ្ចឹងវីដេអូនេះអស់ប៉ុណ្ណឹងហើយអរគុណច្រើនបងប្អូន។